ឯកជនដែលបានចោះឈ្មោះប្រឡងជាង1សែនអ្នកបានតម្រង់ជួរចូលប្រឡងសញ្ញាបត្រមัธยมអប់រំសិក្សាទុតិយភូមិឬហៅថាបាក់ឌុបក្នុងមណ្ឌលប្រឡង200មណ្ឌលនៅជាង5000បន្ទប់នៅទូទាំង25រាជធានីខេត្តដែលនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺពីថ្ងៃទី8និងថ្ងៃទី9ខែតុលាឆ្នាំ2024ការប្រឡងសញ្ញាបត្រមัธยมអប់រំសិក្សាទុតិយភូមិត្រូវបានបែងចែកជាថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមក្នុងនោះផ្នែកនីមួយៗត្រូវដំណើរការលើវិញ្ញាសា7មុខ វិជាដូចគ្នាដែលត្រូវចាយចាយទៅតាមបទបប្រឡងនៅទូទាំងប្រទេសនៅថ្ងៃដំបូងការប្រឡងដំណើរការលើមុខវិជ្ជាចំនួន3និងថ្ងៃបាចប់ដំណើរការប្រឡងលើមុខវិជ្ជាចំនួន4ដំណើរការប្រឡងសញ្ញាបត្រមັດជុំសិក្សាទុតិយភូមិឆ្នាំ2024នេះមានសិស្សស្រីចូលរួមប្រឡង70000នាក់ក្នុងចំណោមសិស្សសរុបជាង130000នាក់នៅក្នុងចំណោមសិស្សទាំង137040នាក់ត្រូវបានបែងចែកឲ្យទៅចូលទៅក្នុងបទបប្រឡងជាង5000បន្ទប់ដែលតម្រូវឲ្យមានសិស្ស25នាក់ក្នុង មួយបន្ទប់នៅតាមម្ដុំប្រឡងទាំងជាង200មដុល ទូទាំងប្រទេសជុំវិញដំណើរការប្រឡងនេះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុនអរ៉ុនអភិវនៈឲ្យបេក្ខជនទាំងអស់គោរពបົດបញ្ញត្តិនៃការប្រឡងឲ្យបានល្អប្រសើរជាពិសេសមិនត្រូវលាក់ទុកនូវឧបករណ៍អេឡិចត្រូនិកគ្រប់ប្រភេទឬសំណើឯកសារផ្សេងៗចុះក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងជាដាច់ខាតបេក្ខជននឹងត្រូវបានកំណត់ឲ្យឆ្លែកជាស្វែងប្រវត្តិក្នុងករណីរកឃើញថាបានប្រព្រឹត្តនូវសកម្មភាពផ្ទុយនឹងបົດបញ្ញត្តិនិងកម្រិតវិន័យរបស់ក្រសួងគណៈបេក្ខជនដែលអវត្តមានក្នុងការប្រឡងនេះមានចំនួនជាង ปีปอนเนี่ยสำหรับไทยประลองระมง